ចូលដល់ប្រជាមុតពុទ្ធបរិស័ទគឺទាំងលោកគ្រូលោកតាអបោសត្តបោសតិកានៅដែលបានអញ្ជើញចូលរួមអនុគណៈពិធីបុណ្យពុទ្ធទេសាឆាកបង្សកលនិងបិណ្ឌរបស់បាទចំនួនប្រចាំជិត 70
Oh,
Anaknya bertahun-tahun ya.